ចាសសូមគោរពជំរាបសួរបងប្អូនប្រិមត្តដែលនិយមតាមដានព័ត៌មាននិងចំណេះដឹងផ្សេងៗតាមសង្គម YouTube ទាំងអស់គ្នាចាសថ្ងៃនេះផងដែរខ្ញុំនឹងលើកយកព័ត៌មានកំសាន្តមួយមកជំរាបជូនទៅកាន់បងប្អូនប្រិមត្តទាំងអស់គ្នាបានជ្រាបផងដែរចាសក៏មានចំណងជើងថាគ្មានជាប់សាច់ឈាមនឹងគ្នាសោះតែអ៊ីណូយកចិត្តទុកដាក់ចំពោះនាងគុន្ធាដោយមូលហេតុថាចាសអញ្ចឹងមុននឹងចូលទៅដល់ខ្លឹមសារនៃព័ត៌មានរបស់យើងចាសសូមបងប្អូនកុំភ្លេចជួយចុច Subscribe លើ Channel នេះខ្ញុំម្នាក់មួយផងណាចាសដើម្បីទទួលបានវីដេអូថ្មីៗជារៀងរាល់ថ្ងៃពី Channel នេះខ្ញុំផងដែរចាសអញ្ចឹងដើម្បីកុំឲ្យខាតពេលវេលាយូរចាសសូមតាមដានជាមួយនឹងខ្ញុំទាំងអស់គ្នាចាសអ្នកណាក៏លន់មាត់ដែរពីភាពខុសប្លែកនៃសម្រស់របស់តារាចម្រៀងក្មេងខ្ចីនាងគុន្ធាមុននឹងក្រោយចូលសិល្បៈនៅពេលប្រឡងកម្មវិធីចម្រៀង Cambodian Idol ចាយុវតីរូបនេះមានរូបសម្រស់មិនសូវទាក់ទាញទេតែគ្រាន់តែឈានជើងចូលផលិតកម្ម Sunday ភ្លាមចាសម្រស់នាងបានប្រែប្រួលស្ទើរចាសស្ទើរពេលខ្លះចំណាំមិនបានម្ចាស់បាត់កូនស្រីសារភាពត្រង់ត្រង់ឥតលាក់លៀមថាចាសដោយសារតែមានការណែនាំពីរៀមច្បងគឺលោកអ៊ីណូតាមពិតទៅគុន្ធាមិនសូវចេះពីរបៀបតែងខ្លួននោះទេតែស្ទើរតែគ្រប់យ៉ាងបានចាសម្ចាស់បាត់កុំយំអូនចាសប្រាប់ជាហូហែមិនថារឿងស្លៀកពាក់សំបីតែគ្រឿងតែងខ្លួនលែលៀបមុខលៀបស្បែកក៏លោកអ៊ីណូប្រាប់ដែរពេលខ្លះទិញឲ្យទៀតក៏មានចាសហើយបើឃើញសម្លៀកបំពាក់ណាស្អាតលោកផ្ញើរូបនោះទុកឲ្យគន្ធាមើលថែមទៀតលើពីនេះសំបីចេញទៅកម្មវិធីណាក៏តារាចម្រៀងអ៊ីណូជួយប្រាប់ឲ្យចាសជួយប្រាប់ឲ្យហើយមុនថាគួរចាសគួរចាប់ផ្ដើមតែងខ្លួននៅម៉ោងណាដើម្បីចាសឲ្យចាសដើម្បីឲ្យរៀបចំខ្លួនបានទាន់ម៉ោងមិនយឺតចាសហើយមិនស្អាតតារាចម្រៀងមកពីខេត្តបាត់ដំបងបន្តថាចាសបេតនាមកណាជាមួយអ៊ីណូចាសមានភាពកក់ក្ដៅខ្លាំងព្រោះលោកតែងតែជួយមើលការខុសត្រូវនិងយកចិត្តទុកដាក់ប្រៀបដូចជាឪពុកបង្កើតសូម្បីពេលចេញច្រៀងទៅក្រៅប្រទេសក៏លោកមិនឲ្យឃ្លាតឆ្ងាយពីក្រសែភ្នែកដែរព្រោះបារម្ភខ្លាចពង្វែងផ្លូវរីឯពេលចុះខេត្តចឹងសម្ដែងម្ដងក៏អ៊ីណូស្វាស្វែងរកបាយទឹកនិងខ្វល់ខ្វាយសុខភាពរបស់នាងដែរចានិយាយទៅគុន្ធាប្រាប់ថាគឺលោកអ៊ីណូជួយរៀបចំចាត់ចែងឲ្យមកចាប់តែម្ដងក្រៅពីនេះឱកាសបានច្រៀងនៅ Sunday ក៏លោកអ៊ីណូជាអ្នកនៅពីក្រោយផងដែរទោះអ្នកទាំងពីរមិនធ្លាប់ស្គាល់គ្នាពីមុនមកក៏ដោយចាទោះជាការយកចិត្តទុកដាក់លើគ្នាយ៉ាងនេះក្ដីគុន្ធាប្រាប់ថាគ្រាន់តែជាទំនាក់ទំនងរវាងសិស្សច្បងនិងសិស្សប្អូនប៉ុណ្ណោះម្យ៉ាងលោកអ៊ីណូមានម្ចាស់ចិត្តរួចហើយចំណែករូបនាងក៏ចាត់ទុកលោកអ៊ីណូដូចជាឪពុកផងដែរចាសអញ្ចឹងចំពោះព័ត៌មាននេះដែរគឺមានតែប៉ុណ្្នឹងចាសសូមអរគុណសម្រាប់ការតាមដានស្ដាប់របស់ពុកម៉ែបងប្អូនផងដែរចា